សួស្តីបងប្អូនដើម្បីលើកទឹកចិត្តដល់ការធ្វើវីដេអូបងប្អូនសូមចុច Subscribe និងរូបកណ្ដឹងសូមអរគុណ អស់តែហើយម៉ែវាអើយ ចាស់បងចាំមួយផ្លែត អឺសំណាង ពូវេទនាមកណានេះ អូខ្ញុំមកឡើងហ្នឹងណាអឺមកអង្គុយលេងសិនមក មកពូវេហូបតាសិនទៅខ្ញុំគេទូទេមានតែតែហើយពូវេមានកាយទេ ខ្ញុំមកហ្នឹងថាមករកបបួលសម្លាញ់ប្រាក់អន្ទាក់បានពីរនាក់ហ្នឹងណាអឺទៅក៏ទៅហ่ะអន្ទាក់អញធ្វើរួចហើយនេះហឹកតែសិនទៅនៅកន្លែងអញរកអូនថ្ងៃមុនហ្នឹងសម្បូរសត្វមែនតើណាលឺយំចេះចាយទៅចាយវិញប្រៃ មែនទេ អឺ បើចឹងប្រញាប់ទៅដាក់កន្លែងហ្នឹងទៅ អឺតោះលឿនលឿនអឺសម្លាញ់ឯងមកនេះ មិនទេអឺដានអីហ្នឹង ហើយឃើញទេសុទ្ធតែដានជើងសត្វណាអញគិតថាដាក់អន្ទាក់នៅកូនឈើនេះហើយព្រោះយប់ឡើងមានសត្វដើរចុះឡើងចុះឡើងពេញហ្នឹងណា អឺបើឯងដាក់នៅដីហ្នឹងហើយចឹងអញមានតែដាក់លើចុងឈើឯងតែមើលស្អែកឡើងអន្ទាក់នៅដីនឹងលើចុងឈើមួយណាចប់សត្វ អឺតោះបានហើយត្រឡប់ប្រទេសយើងវិញចាំស្អែកចាំមកមើលយើង ម៉ែវាជួយគិតខ្ញុំមើលតាំងពីចដូនជីតាមកខ្ញុំមិនដែលឮថាដាក់អន្ទាក់លើចុងឈើចប់សត្វមុនអ្នកដាក់នៅដីទេមិនដែលមានទេហើយក៏មិនដែលឮទៀត អឺឥឡូវខ្ញុំដាក់អន្ទាក់លើចុងឈើមិនចប់ពេលកាចិត្តភ្លឺម៉ែវាឯងកុំភ្លេចចាស់ខ្ញុំមុនមកងាវណា ចាបងចំណឹងហើយ តោះយើងចូលផ្ទះទៅហ៎បងវាពិតជាចប់សត្វមែនយើងត្រូវតែដោះបងវាយកប្រាក់ជាតិរបស់យើងទៅបានតែតែនេះឯងចប់ផ្ទះរបស់យើងការស្រេច អូពូវាមករកបាយខ្ញុំមែនទេ បាទ ពូវាឯងតែដាស់គាត់ទៅទៅគាត់ក្រោក ណែសម្លាញ់អើយក្រោកឡើងប្រមើលតាក់យើង ឯងមិនសង្ឃឹមថាអន្ទាក់គ្នាចប់ទេបើតែឯងចប់ចែកគ្នាស៊ីផងវើយអន្ទាក់អញចប់ហើយវើយយេហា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  ហឹមតាក់វានៅលើបើជាចប់ក្តានទៅវិញចំណែកយើងនៅដីបើជាមិនចប់ដូចជាមិនយល់ទេយើង ជំរាបសួរបងសុភាសេកអេពីអ្នកប្រៃពុននឹងមានកាយដែរ ខ្ញុំមានរបស់នេះជូនបងសូមបងមេត្តាជួយខ្ញុំផងព្រោះខ្ញុំជាមនុស្សមិនទៀងត្រង់ហើយក្តីនេះគង់តែមកដល់បង រឿងនេះវាយ៉ាងម៉េចហើយនិយាយមក ខ្ញុំបាទបានទៅដាក់អន្ទាក់ជាមួយខ្លាម្នាក់ទៀតវាដាក់នៅដីខ្ញុំដាក់លើចុងឈើពេលចិត្តភ្លឺខ្ញុំបានលួចដោះក្តានរបស់វាខ្ញុំដាក់របស់ខ្ញុំហើយខ្ញុំគិតថាវានឹងមកប្រឹងបង អឺរឿងមិនដឹងទេអីឯងកំព្រួយ ឲ្យតែបងជួយខ្ញុំឈ្នះក្តីខ្ញុំនឹងដឹងគុណបងនៅថ្ងៃក្រោយទៀត តែឥឡូវនេះណាឯងត្រូវតែរកមនុស្សស្លាយើងមុនថ្ងៃត្រង់ពេលវាមកប៉ុណ្ណឹងយើងក៏ឲ្យវាទៅស្រុកស្លាមនុស្សដែរ អរគុណបងស្រីសេកខ្ញុំជម្រាបលាជំរាបសួរបងសុភាសេក អើមិនកាយ គឺខ្ញុំមកប្តឹងដល់បង ហើយឯងក៏ដឹងរឿងអីដែរ ខ្ញុំប្តឹងអាសម្លាញ់ខ្ញុំម្នាក់ខ្ញុំពីរនាក់វាបានទៅដាក់អន្ទាក់ជាមួយគ្នាខ្ញុំដាក់នៅដីវាដាក់លើចុងឈើពេលទៅមើលអន្ទាក់វាចប់សត្វចំណែកខ្ញុំវិញមិនចប់ទេ អូរឿងហ្នឹងទេតែឥឡូវឆាប់ទៅរកស្លាមនុស្សមកឲ្យយើងមុនថ្ងៃត្រង់នេះ សុំទោសបងមិនអញ្ចឹង នេះជាច្បាប់របស់យើងបើឯងមិនប្រញាប់ទៅរកទេឯងប្រកាសជាចាញ់ក្តីនេះហើយ ខ្ញុំជម្រាបលាបងសុភាសេកសិនហើយ គាត់ថ្ងៃកំណត់ហើយឯងជាអ្នកចេះក្តីនេះ អរគុណបងសុភាសេក សូមបងសុភាសេកចាំបន្តិចទៀតទៅគាត់មកដល់ឥឡូវហើយមិនបាន ឯងមកនេះមិនកាយដែរទេជំរាបបងសុភាសេកខ្ញុំមកនេះមានការសំខាន់ជាមួយនឹងបងឯងរកស្លាមនុស្សរបស់យើងមិនបានមុនថ្ងៃត្រង់ដូចនេះចាំរបស់ឯងជាអ្នកត្រូវចាញ់ត្រីនេះសំទោសបងសុភាសេកការដែលខ្ញុំមកយឺតនេះព្រោះខ្ញុំនឹងមករកកំសត់អ្នកនេះរវល់តែផ្លឹកមើលត្រីត្រាញ់ហក់ឡើងស៊ីសឹកអំពិលពេចពីពេលវេលាបងសុភាសេកបានកំណត់វាមិនដែលលឺតាំងពីដូនតាមកគ្មាននរណាដែលឃើញត្រីក្រាញ់ហើរឡើងស៊ីសឹកអំពិលទេមែនហើយតាំងពីដូនតាមកណាមិនដែលឃើញអ្នកណាអន្ទាក់លើចុងឈើចាប់សត្វជាមុនទេមើលបងប្អូនអ្នកភូមិតើឃើញសត្វក្តាន់ចេះឡើងដើមឈើទេមិនឃើញទេមិនឃើញទេមើលតើឯងបានលួចដោះក្តាន់ពីអន្ទាក់គេយកទៅដាក់អន្ទាក់របស់ឯងមែនទេឯងឆាប់ឆ្លើយភ្លាម បាទខ្ញុំពិតជាបានលួចដោះមែន ពេលនេះយើងសូមប្រកាសថាអ្នកដាក់អន្ទាក់នៅដីជាអ្នកឈ្នះ អរ ខ្ញុំ គុណ សូមអរគុណ ហើយបង ហើយបង សុភា ជាសន្សាយកុំដែលបានបងកុំអីពួកខ្ញុំមិនដឹងជាធ្វើយ៉ាងម៉េចទេកូនស្រ័យអីទេបងពួកយើងត្រូវតែចេះជួយគ្នាពេលមានអាសន្នចឹងហើយ។